អលងណានីងជាទីមេត្រីសម្តេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានអះអាងថាបណ្ដាគណៈបកនយោបាយទាំង 27 ប្រភេទដែលចុះសម្ព័ន្ធភាពជាមួយគណៈបកប្រជាជនកម្ពុជាគឺជាដៃគូស្មារភាពនិងស្មារសិទ្ធិជាមួយគ្នាដោយសម្តេចតេជោបានបញ្ជាក់បន្ថែមថាគណៈបកទាំងអស់គឺមិនចំណោះឲ្យគណៈបកប្រជាជនកម្ពុជានោះទេ សម្តេចតេជោហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាបានអះអាងថាបណ្ដាគណៈបកនយោបាយទាំង 27 បានចុះហត្ថលេខាលើកិច្ចសហប្រតិបត្តិការនិងចងសម្ព័ន្ធភាពជាមួយគណៈបកប្រជាជនកម្ពុជាគឺខ្លាចជាដៃគូស្មារភាពនិងស្មារសិទ្ធិជាមួយគ្នាហើយគណៈបកទាំងអស់មិនចំណោះឲ្យគណៈបកប្រជាជនកម្ពុជានោះទេ ក្នុងពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងសហប្រតិបត្តិការនិងចងសម្ព័ន្ធភាពនៅព្រឹកថ្ងៃទី25ខែតុលាឆ្នាំ2023នេះសម្តេចតេជោហ៊ុនសែនបានគូបញ្ជាក់ថាបណ្ដាគណៈបកនយោបាយទាំង 27 និងគណៈបកប្រជាជនកម្ពុជាគឺពិតជាបានស្ម័គ្រចិត្តធ្វើកិច្ចសហប្រតិបត្តិការជាមួយគ្នាយ៉ាងពិតប្រាកដដោយមិនស្ថិតក្រោមការបង្គាប់បញ្ជាអ្វីឡើយ សម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍ទៀតថាបើទោះបីគណៈបកប្រជាជនកម្ពុជាជាគណៈបកដែលកំពុងកាន់អំណាចហើយជាគណៈបកដែលពោពេញទៅដោយធនធានមនុស្សធនធានហិរញ្ញវត្ថុច្រើនលើសលប់បើធៀបជាមួយគណៈបកផ្សេងប៉ុន្តែគណៈបកប្រជាជនកម្ពុជាមិនដែលចាត់ទុកថាគណៈបកផ្សេងជាគណៈបកតូចតាចនោះទេពោលឲ្យតែស្របច្បាប់គឺមានសិទ្ធិស្មើគ្នាសម្តេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាការចងសម្ព័ន្ធភាពនេះ គឺខ្ញុំសូមបញ្ជាក់ឲ្យបានច្បាស់ថាគណៈបកទាំងអស់មិនស្ថិតនៅក្រោមការគ្រប់គ្រងរបស់បកណាមួយនោះទេអ្នកទាំងអស់គ្នាគឺជាដៃគូស្មើភាពស្មើសិទ្ធិជាមួយគ្នាគណៈបកទាំងអស់មិនមែនចំណុះគណៈបកប្រជាជនទេក៏ប៉ុន្តែយើងស្ម័គ្រចិត្តនឹងធ្វើកិច្ចសហប្រតិបត្តិការជាមួយគ្នា ទោះបីថាគណៈបកប្រជាជនកំពុងកាន់អំណាចមានធនធានមនុស្សធនធានហិរញ្ញវត្ថុច្រើនលើសលប់បើប្រៀបធៀបជាមួយគណៈបកផ្សេងក៏ប៉ុន្តែយើងមិនបានចាត់ទុកគណៈបកទាំងអស់ថាជាគណៈបកដែលតូចតាចនោះទេដែលហៅថាគណៈបកនយោបាយស្រាប់ គឺវាមានគេថាសិទ្ធដូចគ្នាអ្វីដែលជាការយើងកំណត់កាលពីពេលមុនដែលខ្ញុំកំណត់ថា1+2សម្រាប់ការចូលរួមប៉ុន្តែដោយសារថ្ងៃនេះគណៈបកប្រជាជនធ្វើជាម្ចាស់ផ្ទះខ្ញុំបានអញ្ជើញអនុប្រធានគណៈបកទាំង4រូប ចូលរួមមិនមែនបានសង្កេតថាគណៈបកប្រជាជនចូលរួមមនុស្សច្រើនជាងនោះទេប៉ុន្តែក្នុងឋានៈជាម្ចាស់ផ្ទះយើងស្វាគមន៍ចំពោះភ្ញៀវសង្ឃឹមថាគណៈបកទាំងអស់យោគយល់អំពីការចូលរួមដែលមានចំនួនច្រើនជាងគណៈបកដទៃខ្លឹមសារនៅទីនេះខ្ញុំចង់បញ្ជាក់ឡើងវិញថាគណៈបកទាំងអស់នៅតែមានស្វ័យភាព ហើយមានសិទ្ធិគ្រប់គ្រងក្នុងការដាក់ចេញនូវទិសដៅនយោបាយដែលស្របជាមួយនឹងគោលការណ៍ទាំងឡាយដែលយើងបានឯកភាពគ្នានៅទីនេះ ប្រធានគណៈបកប្រជាជនកម្ពុជាបានសង្កត់ធ្ងន់ថាគណៈបកនយោបាយទាំងអស់ដែលចង់សម្ព័ន្ធភាពជាមួយគណៈបកប្រជាជនកម្ពុជានៅតែមានស្វ័យភាពហើយមានសិទ្ធិគ្រប់គ្រាន់ក្នុងការដាក់ចេញនូវទិសដៅនយោបាយដែលស្របជាមួយគោលការណ៍ទាំងឡាយដែលបានកំណត់នៅក្នុងកិច្ចព្រមព្រៀងនេះចំនួន8ចំណុច សម្តេចតេជោហ៊ុនសែនជឿជាក់ថាគណៈបកនយោបាយទាំងនោះច្បាស់ជាទទួលនូវការវាយប្រហារភ្លាមៗចាប់ពីពេលចុះហត្ថលេខានេះតទៅ ថាជាអាយ៉ងរបស់គណៈបកប្រជាជនកម្ពុជាប៉ុន្តែពាក្យថាអាយ៉ងបរទេសឬអាយ៉ងគណៈបកប្រជាជនកម្ពុជាបានខ្លាយទៅជាទម្លាប់របស់ក្រុមប្រឆាំងទៅហើយដោយបទពិសោធន៍កន្លងទៅបើបកនោះគ្រប់គ្រងខ្លួនល្អតែបើមិនគ្រប់គ្រងទេច្បាស់ជាខ្លាយជាអាយ៉ងមិនខានឡើយដូច្នេះមិនចម្លែកនោះទេដែលគេតែងដៀកគណៈបកដែលចងសម្ព័ន្ធជាមួយគណៈបកប្រជាជនកម្ពុជាសម្តេចតេជោហ៊ុនសែនបានហៅការតេស្តទៀនគណៈបកនេះ អាយ៉ងអ្នកនោះគណៈបកនោះអាយ៉ងអ្នកនេះជាការលើកឡើងដោយខ្វះការគោរពនៅសេរីភាពរបស់បុគ្គលឬសេរីភាពរបស់គណៈបកនយោបាយនេះផ្ទុយពីគណៈបកប្រជាជនកម្ពុជាដែលឲ្យតម្លៃគណៈបកដទៃស្មើភាពជាមួយគ្នា